បាទសូមគោរពនឹងជម្រាបសួរដល់មេដាបិតានិងអាជីវកម្មទាំងកូនទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាម្ដងទៀតសម្រាប់ថ្ងៃអង្គារហើយយើងសិក្សាទៅលើមុខវិជ្ជាបន្ថែមគឺគណិតវិទ្យាចឹងថ្ងៃស្អែកយើងសិក្សាមុខវិជ្ជាភាសាខ្មែរហើយគណិតវិទ្យាទៀតហើយយើងបានសិក្សាភាសាខ្មែរទៀតចឹងសប្ដាហ៍នេះគឺយើងសិក្សាទៅលើគណិតវិទ្យា 3ម៉ោងណាកូនណាអូខេអញ្ចឹងនៅក្នុងម៉ោងបន្ថែមមុខវិជ្ជាគណិតវិទ្យាថ្នាក
ាររបស់យើងទី4ហើយយើងត្រៀមជុំលោកគ្រូទាំងអស់គ្នាបើកទៅទំព័រទី6តោះឥឡូវរំលឹកមេរៀនកាលពីម្សិលមិញបន្តិចអានៅលើក្តារខៀនជុំលោកគ្រូគណិតវិទ្យាមេរៀនទី6វិធីដកទំព័រ35អញ្ចឹងគណិតវិទ្យារបស់យើងកាលពីម្សិលមិញយើងរៀនអំពីវិធីដកអញ្ចឹងវិធីដកដើម្បីគណនាឬក៏ធ្វើប្រមាណវិធីដកបានយើងត្រូវសរសេរចំនួនឲ្យត្រូវតាមផ្ទងរួចចាប់ផ្ដើមធ្វើប្រមាណវិធីដកដោយចាប់ផ្ដើមពីខ្ទង់ពីខ្ទង់រាយអូខេអញ្ចឹងការដែលយើងអរគ្នាអាចធ្វើវិធីដកបានអាចធ្វើលំហាត់អាចកណនានៅប្រមាណវិធីបានធ្វើចំណោតបានគឺយើងត្រូវចាំនៅបញ្ញត្តិរបស់វាអញ្ចឹងបញ្ញត្តិវិធីដកដើម្បីដោះស្រាយឬក៏កណនាប្រមាណវិធីដកយើងត្រូវសរសេរចំនួនឲ្យត្រូវតាមខ្ទង់នីមួយៗមានថាខ្ទង់រាយខ្ទង់10ខ្ទង់100ខ្ទង់1000ខ្ទង់10000អីចឹងមកបន្ទាប់មកយើងចាប់ផ្ដើមធ្វើប្រមាណវិធីដកហើយចាប់ផ្ដើមចេញពីខ្ទង់រីទៅមុនតោះណានោះមានន័យថាពីស្ដាំទៅឆ្វេងមុនអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរមិនសោះមិញគឺយើងបានរៀនទៅដល់ចំណុច1ដែលមានចំណងជើងថាការដកចំនួនមានលេខ5ខ្ទង់និង4ខ្ទង់បាទអញ្ចឹងយើងបានរៀនហើយការដកចំនួនមានលេខ5ខ្ទង់និង4ខ្ទង់នៅទំព័រ35បានរៀនហើយអញ្ចឹងឃើញថាបងប្អូនអរគ្នាបានធ្វើលំហាត់ហើយអនុវត្តចេះហើយឥឡូវចេះហើយមែនទេអញ្ចឹងម្សិលមិញយើងមានជាឧទាហរណ៍មួយដែលកូនៗនរគ្នាបានឃើញលោកគ្រូធ្វើហើយកូនៗនរគ្នាក៏បានអនុវត្តតាមលោកគ្រូដែរអញ្ចឹងនៅក្នុងនេះគេឧទាហរណ៍មួយជាកសិដ្ឋានមួយមានមាន24,860ក្បាលគេលក់អស់8,575ក្បាលតើកសិដ្ឋាននោះនៅសល់មាន់ប្រមាណក្បាលអញ្ចឹងគឺមានន័យថាម៉េចគេសួររកសំណល់ដែលមាន់នៅសល់ក្នុងកសិដ្ឋានដោយនៅក្នុងកសិដ្ឋាននោះមាន់មាន24,860ក្បាលហើយគេលក់អស់8,575ក្បាលអញ្ចឹងគេសួរថាតើនៅក្នុងកសិដ្ឋាននោះក្រោយពីលក់8,575ក្បាលនោះតើមាន់នៅសល់ប្រមាណអញ្ចឹងគេដើម្បីដឹងចំនួនមាន់ដែលនៅសល់គឺយើងយកចំនួនមាន់សរុបដកជាមួយនឹងចំនួនមាន់ដែលលក់ចេញយើងនឹងឃើញចំនួនមាន់ដែលនៅសល់ជាចំនួនមកដែលសល់មិនសូវមានលោកគ្រូបានធ្វើឲ្យកូនកូនអរគ្នាហើយគឺដល់យើងយកចំនួនទាំងពីរនេះឲ្យសរសេរឲ្យត្រូវតាមខ្ទង់រួចយើងធ្វើប្រមាណវិធីដកដល់5ពីខ្ទង់រៀងអញ្ចឹងចម្លើយរបស់វាគឺនៅសល់16,285ក្បាលណានៅក្នុងកសិដ្ឋាននោះគឺនៅសល់16,285ក្បាលអញ្ចឹងនេះគឺជាអ្វីដែលយើងបានរៀនមិនសូវមិញគឺការដកចំនួនមានលេខ5ខ្ទង់និង4ខ្ទង់ត្រង់ណាចឹងនៅថ្ងៃនេះចង់ដឹងថាលោកគ្រូបង្រៀនអំពីអ្វីទៀតអូខេយើងចាប់ផ្ដើមជាមួយលោកគ្រូទាំងអស់គ្នាតោះបើកទៅទំព័រ37ហើយយើងនឹងអានចំណងជើងជាមួយលោកគ្រូតោះចាប់ផ្ដើមការដកចំនួនមានលេខ5ខ្ទង់និងលេខ5ខ្ទង់ឃើញទេអញ្ចឹងកូនបើកទំព័រ37មកហើយយើងនឹងឃើញចំណុច1ហើយគេដាក់ថាការដកចំនួនមានលេខ5ខ្ទង់និង5ខ្ទង់ចឹងការដកចំនួនមានលេខ5ខ្ទង់និង5ខ្ទង់មានន័យថាចាប់ផ្ដើមពីខ្ទង់រីរហូតដល់ខ្ទង់ម៉ឺនមែនទេឥឡូវយើងរាប់មើលរី10 100 1000 10000មែនអត់អញ្ចឹងមានថា5ខ្ទង់និង5ខ្ទង់អញ្ចឹងយើងអាចធ្វើបានមិនសូវមិនយើងធ្វើពី4ខ្ទង់ហើយនិង5ខ្ទង់ហើយអញ្ចឹងថ្ងៃនេះគឺយើង5ខ្ទង់ហើយនិង5ខ្ទង់ជឿថាបានហើយអូខេអញ្ចឹងលោកគ្រូមានឧទាហរណ៍មួយអរគុណគាត់អរគេមើលអូខេអញ្ចឹងយើងអានចំណោទនេះជាមួយលោកគ្រូទាំងអស់គ្នាតោះចាប់ផ្ដើមឈ្មោះម្នាក់ទិញសណ្ដែកសៀងនៅសប្ដាហ៍ទី1បាន24,560គីឡូក្រាមនិងសប្ដាហ៍ទី2បាន32,825គីឡូក្រាមតើនៅសប្ដាហ៍ទី2ឈ្មោះនោះទិញបានសណ្ដែកសៀងបានច្រើនជាងសប្ដាហ៍ទី1ប្រមាណគីឡូក្រាមបាទគេប្រាប់ថាឈ្មោះម្នាក់គាត់បានទិញសណ្ដែកចំនួន2សប្ដាហ៍ដល់សប្ដាហ៍ទី1គាត់ទិញបាន10000សំទោស24,560គីឡូក្រាមហើយសប្តាហ៍ទី2ក៏ទិញបាន32,825គីឡូក្រាមអញ្ចឹងគេសួរថា
Tao nó khôn ông ở dạ phê lại có tên nó khôn ông sắp đá tí pi nâng. Chứ là anh chuyên sắp đá tí mũi cho nguồn bằng 1 kg. Ok. Chứ nhưng đầu dương dốc sắp đá tí mũi dương độ cho mũi nâng. Ờ xong tôi cứ dương dốc sắp đá tí pi độ cho mũi sắp đá tí mũi cứ dương nâng khôn cho nguồn lươn hồ hào. Chứ dương chập đám phơ cho mũi khí niệm chứ. Nhưng mưa này cứ pi mơ 4,560 kg. Vì tôi chiến hạ bay mơn pi pon và bay rồi một phẩy gram kilogram chân dương ad độ khnì ban hào chân dương chập đam độ cho mũi khnì dương gió bay mớn pi pon và mang con phẩm bay rồi một phẩy gram dương độ cho mũi nâng và mang pi mớn buôn pon gram rồi học sập chân anh ấy kết chi kilogram ni cô chi kilogram này chân dương độ khnì máu dương khơi nhầm lao vậy chứ kilogram cứ kilogram là đại gram độ sốn cứ nước gram pi độ của muối cá chay nó sòm pel nấy thì chỉ đọc pi nè đọc pi độ của muối chay nó sòm gram muối gram pi độ gram nó sòm pi độ buôn nó sòm pi bay độ muối cứ ở sông tô bay độ pi cứ sòm muối chứ mấy thằng nhầm lao vậy cứ mùi mến pi buôn pi rồi học sập gram kilogram đại sắp đá tí pi tinh lơ sắp đá tí mùi nụ chân chùm nuôn là lơ nứ cư lơ mùi mớn pi pon pi rô hô sắp răng kì lô gram. Toàn ấy, cái chiều vậy để dương riêng chùm nuôn pram tung nung pram tung dương chế đô hỏi nâng lấy ní cư sưu sưu mệt bật này thơ của đơn này mà nế chân dương át phương ba này lơ dương mươi cái chát tên mùi lô khu tỏ dương mươi cái chát tên mùi lô khu. Ok, cái chát tên ní cư kéo dương kè nâng nế chùm nuôn lấy tam tung ní mùi chùm nuôn bùm bay tung chân con phơ nếu không nó sẽ lá là khu đặt cái cà phê này còn là cái phở mình ta nó không lấy cứ là khu vô đôi chi nó không phơi cô lại dương ở cái bàn tiền chấn dương ai mưa tam đâu có bán dương mưa nó không đi có bán hay cồn đó sai làm hành đang hết hay sai dùng ở lục khu bình chấn cùng plate phở nhà châu được còn không có đục phong hay sai dùng ở lục khu phong ở con trán còn ai xem ra bán hay sai dùng chụp cái niềm đồng tiền.